ទឹកពេញកែវចិត្តពេញដោយទោសៈគ្រូម្នាក់កំពុងចាក់ទឹកទៅក្នុងកែវចាក់ហើយចាក់ទៀតចាក់រហូតដល់ហៀសិស្សនិយាយថាលោកគ្រូទឹកពេញកែវហើយលោកគ្រូញញឹមរួចបន្តថាចិត្តមនុស្សយើងពេលខ្លះក៏ដូចគ្នាដោយសារតែកែវនៅខាងក្រៅមើលឃើញដូច្នេះទើបដឹងថាពេញចុះចិត្តដែលនៅខាងក្នុងវិញវាមានទំហំប៉ុណ្ណាទើបអ្នកយល់ថាវាមិនដែលពេញការគិតលើសកម្រិតភាពអវិជ្ជមានកំហឹងការវិនិច្ឆ័យអតីតកាលដែលបានកន្លងហួសវាបានមានវត្តមានពីពេញទីក្នុងចិត្តដែលមិនអាចឲ្យមានស្ពេសសម្រាប់ការចងចាំល្អរឿងល្អអនុស្សាវរីយ៍រីករាយបាននៅឬមានវត្តមានបានឡើយចង់បានសេចក្តីសុខគួរតែដកចេញនៅអ្វីដែលចង្អៀតពេលខ្លះបើមិនដកចេញដកការប្រៀបធៀបដកការរំពឹងទុកដកមនុស្សដែលមិនល្អចេញម្ដេចជីវិតអាចនឹងមានក្តីសុខបានទៅ